ម៉ាកពាណិជ្ជកម្មយោងតាមទ្រឹស្ដីច្បាប់គឺជានិមិត្តសញ្ញាដែលមើលឃើញហើយវាត្រូវបានប្រើប្រាស់ដើម្បីសម្គាល់អាជីវកម្មគ្រប់ប្រភេទរាប់ចាប់តាំងពីផលិតផលរហូតដល់សេវាកម្មនៅក្នុងប្រទេសកម្ពុជាម៉ាកពាណិជ្ជកម្មត្រូវបានការពារដោយច្បាប់ស្ដីពីម៉ាកពាណិជ្ជនាមនិងការប្រកួតប្រជែងមិនស្មោះត្រង់គឺជាផ្នែកមួយនៃកម្មសិទ្ធិបញ្ញាដែលត្រូវបានរដ្ឋសភាជាតិអនុម័តឲ្យប្រើប្រាស់លើកដំបូងនៅក្នុងឆ្នាំ2002យ៉ាងណាក៏ដោយការទទួលស្គាល់អំពីសារៈសំខាន់នៃម៉ាកពាណិជ្ជកម្មបានកើតឡើងក្រោយពេលដែលកម្ពុជាក្លាយជាសមាជិកជាផ្លូវការនៃអង្គការពាណិជ្ជកម្មពិភពលោក WTO នៅក្នុងខែកញ្ញាឆ្នាំ2004បច្ចុប្បន្នការចុះបញ្ជីម៉ាកផលិតផលនិងសេវាកម្មគ្រប់ប្រភេទត្រូវធ្វើឡើងតាមរយៈនាយកដ្ឋានកម្មសិទ្ធិបញ្ញានៃក្រសួងពាណិជ្ជកម្មដែលត្រូវបានជ្រើសតាំងជាលេខាធិការដ្ឋាននៃគណៈកម្មការជាតិគ្រប់គ្រងកម្មសិទ្ធិបញ្ញាសម្ដៅការពារផលប្រយោជន៍របស់ពាណិជ្ជករនិងសាធារណជននៅក្នុងប្រទេសកម្ពុជាពាណិជ្ជករបើគាត់មិនបានបង្កើតម៉ាកដោយខ្លួនគាត់ទេគឺអ្នកដទៃគឺអាចយកម៉ាកគាត់ទៅប្រើប្រាស់បានហើយគឺគាត់មិនអាចបង្កើតម៉ាកគាត់ឲ្យល្បីឧទាហរណ៍ជាក់ស្ដែងយើងឃើញកូកាកូឡាឬមួយក៏ Apple គឺម៉ាកមួយតម្លៃរាប់ពាន់លានដុល្លារពេលបច្ចុប្បន្នថ្មីថ្មីហ្នឹងគឺរហូតដល់ជាង100ពាន់លានចំពោះតែម៉ាក Apple មួយរូបសញ្ញា Apple มันបានចាំបាច់លក់រឿងเทคโนโลยีទេអញ្ចឹងគឺមានសារៈសំខាន់ណាស់សម្រាប់អាជីវករមិនតែធំទេគឺអាជីវករធុនតូចក៏គាត់ចាំបាច់ត្រូវតែមានដែរបើទោះជាម៉ាកពាណិជ្ជកម្មមានសារៈសំខាន់បែបនេះក្តីការស្នើសុំចុះបញ្ជីម៉ាកពាណិជ្ជកម្មកន្លងមកត្រូវបានធ្វើឡើងដោយដៃជាមួយនីតិវិធីស្មុគស្មាញជាច្រើនដែលធ្វើឲ្យធុរជននិងវិនិយោគិនជួបប្រទះការលំបាកក្នុងការទទួលបានលិខិតបញ្ជាក់ពីអាជ្ញាធរសម្រាប់សិទ្ធិគ្រប់គ្រងលើម៉ាកផលិតផលរាល់អ្នកដាក់ពាក្យស្នើសុំចង់មកចុះបញ្ជីម៉ាកនោះគឺគាត់ត្រូវនាំមកក្រសួងពាណិជ្ជកម្មហើយគាត់អាចមក2ទៅ3ដងទី1គឺគាត់មកដើម្បីពិនិត្យមើលថាតើម៉ាកហ្នឹងមានបានចុះបញ្ជីហើយនៅហើយម៉ាកហ្នឹងមានអ្នកដាក់ពាក្យស្នើសុំមុនអត់ឧទាហរណ៍បើអ្នកនៅបញ្ហានៅបណ្ដាខេត្តរឹតតែមានការពិបាកថែមទៀតដោយឃើញច្បាស់ពីសារៈសំខាន់នៃការចុះម៉ាកពាណិជ្ជកម្មសម្រាប់អភិវឌ្ឍវិស័យឯកជននិងពង្រីកកំណើនសេដ្ឋកិច្ចកម្មវិធីគាំទ្រការអភិវឌ្ឍវិស័យពាណិជ្ជកម្មហៅកាត់ថា TDSP បានគាំទ្រលេខាធិការដ្ឋាននៃគណៈកម្មការជាតិគ្រប់គ្រងកម្មសិទ្ធិបញ្ញាក្នុងការកសាងគេហទំព័រសម្រាប់ប្រព័ន្ធស្វ័យប្រវត្តិកម្មនៃការចុះបញ្ជីម៉ាកពាណិជ្ជកម្មអនឡាញដែលមានគេហទំព័រ www.cambodiaip.gov.ke ដើម្បីជំរុញកិច្ចសម្រួលពាណិជ្ជកម្មដោយកាត់បន្ថយចំនួនរវាងមន្ត្រីក្រសួងនិងពាណិជ្ជករដែលត្រូវការចុះបញ្ជីម៉ាកផលិតផលឬសេវាកម្ម website របស់យើងគឺមានលទ្ធភាពស្វែងរកម៉ាកក្នុងស្រុកគឺក្នុងប្រទេសរបស់យើងប្រហែលជា 50,000 ម៉ាកជាងហើយនឹងម៉ាកក្នុងអាស៊ានហៅថាអាស៊ានទី MU នោះគឺរហូតដល់10ប្រទេសក្នុងសមាគមអាស៊ានមិនថាប៉ុណ្ណោះយើងអាចយកសហការជាមួយ Wipo ដើម្បី publish ម៉ាករបស់យើងទៅចូលទៅក្នុង170 150ប្រទេសពេលណាដែលសាធារណជនលោកចូលទៅក្នុង website នេះអាចទាញយកបាន download បាននៅទម្រង់នៅក្នុងការចុះបញ្ជីម៉ាកអាចស្រាវជ្រាវបាននៅម៉ាកផ្សេងៗនៅក្នុងតំបន់អាស៊ានពីមុនមកលោកត្រូវអញ្ជើញមកសួរថាខ្ញុំអាចដាក់ឈ្មោះនេះបានអត់រូបនេះបានអត់ចឹងអញ្ចឹងជាការជួយសម្រួលឲ្យពាណិជ្ជករឬក៏សាធារណជនលោកបានជើញសើចមកមើលដល់ខ្លួនឯងម៉ាកណាដែលមិនជាន់ជាមួយប្រទេសគេហើយនៅក្នុងនោះក៏អាចតាមដានមើលថាការដែលលោកលោកត្រីបានដាក់ពាក្យដើម្បីចុះបញ្ជីម៉ាកហ្នឹងដល់ណាហើយ website ហ្នឹងគឺបានអាប់ដេតជារៀងរាល់ថ្ងៃអញ្ចឹងបងប្អូនក៏ទៅចូលក្នុងនោះគឺអាចសើចមើលឃើញអញ្ចឹងមិនចាំបាច់មកក្រសួងពាណិជ្ជកម្មទេអញ្ចឹងទីនេះគឺកន្លែងកាត់បន្ថយមួយជំហានហើយស្រេចជំហានបន្តមកទៀតពេលដែលយើងបានរៀបរយហើយយើងដាក់ឲ្យទទួលពាក្យស្នើសុំចុះបញ្ជីអនឡាញទៀតបានទៀតគឺគាត់រត់តែមិនបាច់មកទៀតអញ្ចឹងហើយចុងក្រោយបំផុតពេលដែលយើងមានច្បាប់ត្រឹមត្រូវអាច certificate print ដែលខ្លួនឯងបានទៀតអាហ្នឹងគាត់រត់តែមិនបាច់មកទៀត 100% អញ្ចឹងគឺគាត់អាចចំណេញពេលវេលាហើយចំណេញធនធានទៀតខ្ញុំគិតថាខ្ញុំអាចធ្វើផ្លាកយីហោមួយចំនួនទៀតដើម្បីពង្រីកនៅការនាំចេញក៏ដូចជាប្រភេទតំណែងអង្គររបស់យើងពីមុនយើងលំបាកដោយសារតែយើងអាសាចោះទៅសួរប្រឹក្សាមួយគាត់អញ្ចឹងញឹកញាប់ជាងខាត់ពេលវេលាច្រើនណាដូច្នេះបើមានអនឡាញបែបនេះខ្ញុំគិតថាក្រុមហ៊ុននឹងមានលទ្ធភាពក្នុងការកែលម្អម៉ាកនិងការអភិវឌ្ឍម៉ាកបានលឿនប្រសើរជាងសពមួយដងដែលយើងមិនទាន់មានការចោះបែបហ្នឹងបន្ថែមលើនេះកម្មវិធី TDSP ក៏បានគាំទ្រលេខាធិការដ្ឋាននៃគណៈកម្មការជាតិគ្រប់គ្រងកម្មសិទ្ធិបញ្ញាក្នុងការរៀបចំវគ្គបណ្ដុះបណ្ដាលខ្លីៗ
ដើម្បីពង្រឹងសមត្ថភាពមន្ត្រីនៅក្នុងក្រសួងពាណិជ្ជកម្មសម្ដៅផ្ដល់ព័ត៌មានស្ដីពីនីតិវិធីនិងដំណើរការចុះបញ្ជីម៉ាកពាណិជ្ជកម្មតាមប្រព័ន្ធស្វ័យប្រវត្តិកម្មជូនធុរជននិងវិនិយោគិនឲ្យបានទូលំទូលាយថែមទៀតវគ្គបណ្ដុះបណ្ដាលទាំងនេះបានធ្វើឲ្យធុរជននិងវិនិយោគិនភាគច្រើនយល់ច្បាស់អំពីសារៈសំខាន់និងអត្ថប្រយោជន៍នៃការចុះបញ្ជីម៉ាកពាណិជ្ជកម្មសម្រាប់ការពីអាជីវកម្មរបស់ពួកគេចាំពាក្យធម្មមុខខ្លីប៉ុន្តែអត្តន័យនៅក្រមនោះច្រើនណាស់ហើយគុណប្រយោជន៍ហ្នឹងយើងជាម្ចាស់អាជីវកម្មយើងត្រូវដឹងទីមួយគឺការពីម៉ាកសញ្ញាពាណិជ្ជកម្មរបស់យើងចាំទី2គឺផ្ដល់ទំនុកចិត្តអញ្ចឹងបើសិនជាយើងធ្វើកិច្ចការមានគុណភាពធ្វើកិច្ចការស្មោះត្រង់ធ្វើផលិតរបស់សុទ្ធអញ្ចឹងភ្ញៀវជាអតិថិជនក្នុងស្រុកក្ដីក្នុងស្រុកក្ដីចាគាត់មានទំនុកចិត្តអញ្ចឹងខ្ញុំថាការចុះបញ្ជីម៉ាកពាណិជ្ជកម្មនេះពិតជាមានសារៈសំខាន់ដល់សហគ្រាសយើងខ្ញុំផលិតផលអាមេរិកពតនេះវាសំខាន់ណាស់បដាទូរនីតិដូចជាឯកអគ្គរដ្ឋទូតនៃប្រទេសមួយចឹងគេស្គាល់អាមេរិកពតគេស្គាល់មកពីប្រទេសកម្ពុជាការចុះបញ្ជីម៉ាកទី1ទប់ទល់នឹងការក្លែងបន្លំទី2ពាក់ព័ន្ធទៅនឹងកម្មសិទ្ធិបញ្ញាយើងខ្លាចគេយកផលិតផលរបស់យើងតែដាក់ឈ្មោះរបស់គេអញ្ចឹងយើងមានម៉ាករបស់យើងត្រូវបានច្បាប់ការពារអញ្ចឹងគឺផលិតផលរបស់យើងទៅដល់ណាគឺបានការពារដោយច្បាប់ក្រៅពីអត្ថប្រយោជន៍ផ្លូវច្បាប់ការចុះបញ្ជីម៉ាកពាណិជ្ជកម្មបានផ្ដល់លទ្ធភាពសម្រាប់សហគ្រាសធុនតូចនិងមធ្យមក្នុងការពង្រីកសក្តានុពលអាជីវកម្មរបស់ខ្លួនថែមទៀតជាក់ស្ដែងសហគ្រាសផលិតនំស្រួយលីលីមិនត្រឹមតែអាចចរាចរផលិតផលរបស់ខ្លួននៅលើទីផ្សារក្នុងស្រុកប៉ុណ្ណោះទេប៉ុន្តែក៏អាចនាំចេញទៅកាន់ទីផ្សារអន្តរជាតិថែមទៀតសហគ្រាសផលិតនំស្រួយលីលីគឺយើងបាននាំចេញទៅសហរដ្ឋអាមេរិកកូរ៉េភូមាកាណាដាអូស្ត្រាលីម៉ាឡេវៀតណាមក្រុមហ៊ុនយើងមានការចុះបញ្ជីច្បាប់ត្រឹមត្រូវហើយជាផលិតផលដែលមានស្តង់ដារមានគុណភាពចា៎អញ្ចឹងនៅពេលដែលយើងចង់នាំចេញទៅច្បាប់ខាងគេគេក៏ទទួលស្គាល់ផងដែរចា៎បើមិនជាយើងមិនមានការចុះបញ្ជីម៉ាកត្រឹមត្រូវយើងមិនអាចនាំផលិតផលយើងយកទៅលក់នៅទីផ្សារអន្តរជាតិបានឡើយចា៎តាមរយៈកិច្ចប្រឹងប្រែងរបស់ក្រសួងពាណិជ្ជកម្មនៅក្នុងខែមីនាឆ្នាំ2015ប្រទេសកម្ពុជាបានក្លាយជាសមាជិកទី95នៃពិធីសារក្រុងម៉ាឌ្រីដដែលចែងពីការចុះបញ្ជីម៉ាកលក្ខណៈអន្តរជាតិតាមរយៈប្រព័ន្ធ Madrid Protocol ដែលជាប្រព័ន្ធមួយផ្ដល់ឲ្យពាណិជ្ជករកម្ពុជាអាចចុះបញ្ជីការម៉ាកផលិតផលដើម្បីការពារម៉ាកផលិតផលជាមួយវិសាលភាពគ្រប់ដណ្ដប់លើប្រទេសជាសមាជិកចំនួន113រួមមានទាំងសហគមន៍អឺរ៉ុបសហរដ្ឋអាមេរិកចិននិងជប៉ុនជាដើមលោកលោកស្រីមិនបាច់ជិះយន្តហោះទៅបណ្ដាប្រទេសណាមួយដែលចង់ចុះទេគឺចុះទៅតែកម្ពុជាក៏បានដែរតម្លៃថោកជាងចាគេអនុញ្ញាតឲ្យយើងជាប្រទេសក្រីក្រ LDC ហ្នឹងចុះនៅក្នុងតម្លៃជាតែ 10% ទេនៃតម្លៃសរុបរបស់ WIPO ចាបើប្រទេសគេណាមានគេបង100យើងបង10រៀលទេហើយយើងអាចការពារនៅប្រទេសផ្សេងណាមួយដែលយើងមានបំណងចង់ទៀតប្រព័ន្ធ Madrid Protocol ផ្ដល់ឲ្យធុរជននិងពាណិជ្ជករកម្ពុជាប្រើប្រាស់ពាក្យស្នើសុំទម្រង់តែមួយរូបិយប័ណ្ណតែមួយនិងនីតិវិធីតែមួយដូចគ្នានៅគ្រប់ដំណាក់កាលនៃការចុះបញ្ជីការម៉ាកផលិតផលគិតមកត្រឹមបំណាច់ឆ្នាំ2015ចំនួនចុះបញ្ជីការម៉ាកសរុបបានកើនឡើងរហូតដល់ជាង 70,000 ម៉ាករួមបញ្ចូលទាំងម៉ាកនៃផលិតផលក្នុងស្រុកនិងម៉ាកផលិតផលបរទេសជាមធ្យមក្រសួងបានទទួលពាក្យស្នើសុំចុះបញ្ជីការម៉ាកថ្មីប្រមាណ 1,000 ម៉ាកក្នុងមួយឆ្នាំហើយកម្រៃសេវាដើម្បីការពារម៉ាកផលិតផលមួយគឺមានតម្លៃ$102ដែលមានសុពលភាពរយៈពេល10ឆ្នាំលទ្ធផលដ៏ប្រសើរនេះពិតជាមិនអាចកាត់ផ្តាច់បានពីការអនុវត្តកម្មវិធី TDSP ដែលផ្ដល់ហិរញ្ញប្បទានដោយម្ចាស់ជំនួយពហុភាគីក្រោមការចាត់ចែងពីធនាគារពិភពលោកប្រចាំកម្ពុជា